วิธีบำบัดการរំងាស់នៅតំបន់ទ្វារមាសសម្រាប់វិធីសាស្ត្រទី1គឺរបបចំណីអាហារសម្រាប់របបចំណីអាហារនេះគឺបងប្អូនត្រូវកាត់បន្ថយការញ៉ាំរបស់ឆៅរបស់ផ្អាប់អាហារហឹរគ្រឿងសមុទ្រក៏បងប្អូនត្រូវជ្រើសរើសរបបចំណីអាហារញ៉ាំឲ្យបានល្អញ៉ាំឲ្យបានត្រឹមត្រូវញ៉ាំជាពពួកបន្លែត្រីសាច់ឲ្យបានច្រើនសម្រាប់វិធីទី2វិញគឺការថែទាំសុខភាពនៅតំបន់ប្រភេទបងប្អូនត្រូវជ្រើសរើសខោក្នុងស្លៀកឲ្យបានល្អកុំរឹបឬក៏កុំហប់ផ្អាប់ពេកណាព្រោះបើសិនជាខោក្នុងបងប្អូនស្លៀករឹបពេកហប់ពេកវាបែកញើសឬក៏សើមជាប់នៅបរិវេណតំបន់ទ្វារមាសរបស់យើងក៏បងប្អូនងាយក្នុងការបង្ករោគនិងរមាស់នៅបរិវេណទ្វារមាសដែរទី2បងប្អូនត្រូវលាងសម្អាតនៅបរិវេណតំបន់ទ្វារមាសរបស់យើងឲ្យបានស្អាតល្អជាមួយនឹងទឹកធម្មតាឬក៏មានជីវភេទសាប៊ូអនាម័យអាចលាងសម្អាតបានដូចគ្នាហើយការលាងសម្អាតនេះបងប្អូនអាចលាងសម្អាតនៅផ្នែកខាងក្រៅឲ្យបានស្អាតល្អចាឬក៏លាងសម្អាតនៅផ្នែកខាងក្នុងបន្ថែមទៀតជាមួយនឹងសាប៊ូអនាម័យណាចាសម្រាប់ទី3វិញគឺបងប្អូនយើងត្រូវជួលផ្ដិតសម្អាតនៅបរិវេណតំបន់ទ្វារមាសរបស់យើងឲ្យបានស្ងួតល្អបន្ទាប់ពីយើងបត់ចង្តូចហើយឬក៏បន្ទាប់ពីយើងនៅជាមួយដៃគូហើយត្រូវលាងសម្អាតចាញ់ឲ្យបានស្អាតល្អដូចគ្នាសម្រាប់ទី3វិញបើសិនជាបងប្អូនយើងមានការធ្លាក់សលាយឡំជាមួយនឹងមានបញ្ហាក្លិនចាហើយរមាស់នៅបរិវេណតំបន់ទ្វារមាសរបស់យើងខ្លាំងគឺបងប្អូនយើងត្រូវរួសរាន់រកដំណោះស្រាយនៅក្នុងការព្យាបាលជៀសវាងបងប្អូនយើងទុករយៈពេលកាន់តែយូរការធ្លាក់សបងប្អូនឬក៏ការរមាស់ហ្នឹងវាកាន់តែរមាស់ខ្លាំងជាងមុនណាចាពួកបងប្អូនខ្លះគឺដបងអាចនឹងធ្លាក់សសើមជាប់ខោក្នុងតិចប៉ុន្តែទុករយៈពេលយូរខ្លាំងពេកគឺធ្លាក់សមកលក្ខណៈហូរដូចទឹកស្អិតកកដុំកាន់តែខ្លាំងរមាស់ហើយទុំក្លិនស្អុយកាន់តែខ្លាំងមែនតើហើយបើសិនជាបងប្អូនចង់បានដំណោះស្រាយពាក់ព័ន្ធជាមួយនឹងការរមាស់នៅបរិវេណតំបន់ទ្វារមាសនិងការធ្លាក់សបងប្អូនអាចធ្វើការទំនាក់ទំនងមកកាន់អ្នកគ្រូតាមលេខ Telegram បានគឺ096 732 00069